ទីតាំងមុខព្រះបរមរាជវាំងបាទសូមអញ្ជើញទស្សនាឲ្យតទៅ ចាសលោកនាងកញ្ញាដែលកំពុងតាមដានកម្មវិធីផ្សាយផ្ទាល់ពីសេះរបស់អគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍អាយ៉ងចាសខណៈពេលនេះនាងខ្ញុំកំពុងតែស្ថិតនៅមុខចាសព្រះបរមរាជវាំងចាសហើយខាងក្រោយក្នុងនាងខ្ញុំនេះផ្ទាល់ចាសគឺជាព្រះទីនាំងទុគរូបនេះដែលជាព្រះទីនាំងដើម្បីចាសដង្ហែនៅចាសព្រះអតិថិទ្ធព្រះបរមសព ចាស់ព្រះបរមរតនកោដដើម្បីចាស់ធ្វើប្រេកពិធីចាស់ដង្ហែព្រះអង្គាព្រះបរមសពព្រះបរមរតនកោដចាស់យកទៅបំផ្លែងនៅក្នុងទន្លេចតុមុខហើយអ្វីដែលគួរឲ្យកត់សម្គាល់មួយទៀតចាស់ទុកតែទីនាងទុករូបនេះនេះចាស់គឺត្រូវបានចាស់កំពុងតែចាស់រៀបចំក៏ដូចជាកំពុងតែរៀបចំតុបតែងដើម្បីចាស់រៀបចំនៅវេលាថ្ងៃស្អែកនេះផ្ទាល់តែម្ដងហើយនៅខាង ចាស់ស្ដាំដៃនេះខ្ញុំនោះគឺជាចាកាវឹកហាត់របស់ចាកងទាហានធំចាគឺកងទាហានធំដែលកំពុងតែវឹកហាត់ចាដើម្បីត្រៀមបាញ់កំភ្លើងធំ101នាទីនៅក្នុងពេលដែលថ្វាយប្រភ្លើងព្រះបរមសពព្រះបរមរតនកោដនៅវិលាម៉ោង 6 ចាបន្តិចទៀតនេះហើយសូមបញ្ជាក់ផងថាកំភ្លើងធំនេះគឺបានបាញ់ចាស់ពីរលើកហើយដែលការបាញ់លើកទី1នោះគឺកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2013 ហើយថ្ងៃនេះផ្ទាល់ចាគឺជាការបាញ់កំភ្លើងធំ101នាទីលើកទី3ដែលជាការបាញ់លើកចុងក្រោយហើយកងទាហានរបស់យើងកំពុងតែវឹកហាត់យ៉ាងមមាញឹកក៏ដូចជាធ្វើយ៉ាងណាចាឲ្យក្បួនក៏ដូចជាប្រតិភិទីស័កសមទៅនឹងចាព្រះ នេះគឺចាស់សូមបញ្ជាក់ថាទើបតែបានចាស់ដឹកយកមកនៅក្នុងថ្ងៃនេះផ្ទាល់ដោយកាលពីថ្ងៃម្សិលមិញចាអទីលាននេះគឺមិនមានកំភ្លើងធំនោះទេដែលនៅទីនេះគឺសុទ្ធសឹងតែជាបងប្អូនប្រជាពលរដ្ឋលោកចាអញ្ជើញមកចូលរួមនៅក្នុងពិធីបុណ្យព្រះបរមសពព្រះបរមរតនកោដសូមបញ្ជាក់ផងថាទិដ្ឋភាពនៅទីនេះផ្ទាល់គណៈប្រតិភូរាជវង្សានុវង្សកំពុងតែចាត់ធ្វើដំណើរជាបន្តបន្ទាប់ដើម្បីចូលរួមនៅក្នុងពិធីចាបុណ្យថ្វាយព្
មេត្រីសូមចាត់ថាចំពោះបងប្អូនប្រជាពលរដ្ឋគឺមិនអនុញ្ញាតចាឲ្យចូលនៅក្នុងបរិវេណនៃមុខព្រះបរមរាជវាំងនិងបរិវេណមុខព្រះបរមចាព្រះបរមមេនោះទេដោយនៅក្នុងចាគណៈពេលនេះគឺមានតែចាគណៈប្រតិភូនិងកងកម្លាំងប្រដាប់អាវុធថែរក្សាសម្ដាប់ធ្នាប់តែប៉ុណ្ណោះចាលោកអសនិតលោកកុងហ៊ុនសេចក្តីរាយការណ៍នៃខ្ញុំចាសូមបញ្ចប់ត្រឹមនេះបើសិនជាមានអ្វីដែលថ្មីចានឹងខ្ញុំនឹងធ្វើសេចក្តីរាយការណ៍ជូនជាបន្តទៀតចាបាទអរគុណបាទចារ្យាបាទសម្រាប់អសេចក្តីរាយការណ៍ពីទីនោះបាទលោកអ្នកបានឃើញបាទនៅអ្វីដែលជាការត្រៀមសម្រាប់អបរិយវិធីថ្ងៃស្អែកទៀតហើយបាទដែលសុទ្ធតែជាអបរិយវិធីបាទដែលសំខាន់ហើយជាអបរិយវិធីដែលប្រិមិត្តក៏ដូចជាដែលប្រជារបស់យើងបាទត្រូវតែដឹងបាទត្រូវតែឃើញហើយរូបភាពដែលបង្ហាញជូននេះគឺរូបភាពមកពីវាប្រមាណដែលបង្ហាញពីមន្ត្រីរដ្ឋសភាបាទមន្ត្រីរដ្ឋសភារដ្ឋសភាព្រឹទ្ធសភាគឺពេលនេះបាទលោកបានទៅចូលបណ្ដាហើយមន្ត្រីខ្លះនោះលោកកំពុងតែបាទស្ថិតនៅក្នុងទីតាំងតាមអ្វីដែលជាការរៀបចំទុករួចហើយនោះបាទបាទព្រោះថាព្រះរាជពិធីថ្វាយផ្កាក្លឹមច័ន្ទនិងថ្វាយព្រះភ្លើងនោះគឺមានការជួបជុំមន្ត្រីសង្ឃបាទព្រះរាជវង្សានុវង្សចៅចិត្តចៅចោមជំទាវខុនណាងសមាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលអនុរដ្ឋលេខាធិការជានិមន្តសពមុខមន្ត្រីទីហានស៊ីវិលមន្ត្រីកិត្តិយសនៅជុំវិញវាលបាទនៅជុំវិញព្រះមេនតែម្ដងដែលនេះបើបងប្អូនបានជាព្រះថាព្រះរាជកម្មវិធីនោះគឺត្រូវមានព្រះបាទព្រះរាជវត្តមានបាទមានព្រះវត្តមាននិងមានវត្តមានរបស់បាទអិសរាជជនជាន់ខ្ពស់មន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលនិងអ្នកមុខអ្នកការជាច្រើនដែលនឹងចូលរួមនៅក្នុងព្រះរាជពិធីដោយបងប្អូនបានឃើញក្នុងរូបភាពហើយថាគណៈនេះគឺព្រះវត្តមានរបស់ព្រះសង្ឃបាទព្រះវត្តមានរបស់ញាតិវង្សានុវង្សវត្តមានរបស់មន្ត្រីជាន់ខ្ពស់ទាំងរដ្ឋសភានិងព្រឹទ្ធសភាមន្ត្រីជាន់ខ្ពស់បាទនេះអគ្គតាមអគ្គរដ្ឋទូតនិងអគ្គរដ្ឋទូតនៃបណ្ដាប្រទេសជាមិត្តមួយចំនួនក៏បានមកដល់ព្រះបរមមេនដែរដើម្បីចូលរួមនៅក្នុងព្រះវិធីថ្វាយព្រះភ្លើងព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋបាទទាំងច្រកខាងមុខនិងច្រកខាងក្រោយ
ดูบอลบอลบานเคยให้ทาวัตเมียนระบบแตงสมาชิกสภีสมาชิกประสภีมันตรีเดียร์ทับปีบาลมีอนุรักษ์การนั่งในเมืองซับมันตรีจังอ้อคือบานเพื่อนำนาหมกการแปรบารมเมนดับใบจูรุ่นในขนมเปรย์วิธีทวายกาคลำจันหนึ่งเปรย์วิธีทวายประเพลิง กูรู้เลยพอในตาการปิดไงจะดอกผมปีใครตกลาชนำปีปอนดอกปีเปรียบรามซ้ำระบบเปรียบอ่องบาดเจ็บบานเยี่ยงหมกดอกลาคาเซียนทานปะอ่อนดะเจียบผมเป่งบาดตามเชิงยนหอหาปิเซ่ระบบปฏิจันได้รับจำได้ปฏิจันรู้ดังหายตามปฏิเนียงรถยนต์ดำเนียนไปจีจนขมายบาดจีจราเนี่ยบาดยิงปฏิจันได้จำปะเป็นุบาดคือปิเชียบรถการปิเชียบบาดบอยยิงบาดตามดองเพลย์บาดตังเปียคาเซียนทานอันดะเจียบผมเป่งบาดนี้ยิงหนุ่มเล็กบาดเตอร์การปิดไงตีดอกผมปี ให้ยืนเคียงทางตั้งแต่ปีตุลาบานดำเนินในการยื่นโจมปฏิบัติการรบว่าอดีตเปรมหักสัตว์ในประเทศจีนจะการเมืองรุ่งเร้าบ่าปีเชื่อรบบ่อยยื่นบ่าเตียงจะเตียงขมิบ่าเตียงอ้อคือมันได้คานเทบ่าคือขมิบลดไงนาร้ายบ่าผู้กอดบ่าทั่วดำเนินบ่าหมกการริจนิมเป็นประธานหมกการหมกเปรมบารมีเวียงขนมกระไดบ่มน้อง น้องกาโจรุมกรุ๊ปเปรียบเงินคันเราบอกอาจจะเปรียบมหาศาลหายตามจะเกิดสัมผัสว่าจมูกหนึ่งลูกตาลูกใจไปเชื่อบริษัทเซ็นเซดิโน่เคยถ้าผู้กอดคลาคือกอดอัดดาลอัดดาลปะมือทั้งไงนาทีตั้งแต่ปีลื้อดำนังมาตั้งแต่ปีประตูบานดำนังคือไปใช้คือจับไปทั้งไงจะดอกผลปีจับไปทั้งไงจะดอกผลปีมองคือผู้กอดสำหรับลูกตาลูกใจคลาคือกอดอัดบานเตอร์ ตัวแต่กรรมบริกรรมที่นั้นจบจังดึงกระสอบไม้บาลูกในบ้านเชียวหายลูกใหญ่คลาดกว่าทาตัวแต่บริบทีบามจบในทางนี้บาตุกวดตลอดไปจูบใจใจบอกกวดเวงบาตัวไปเคลียบาสกมนาอ่อนเยียเปลี่ยปมอ่อนเยียเปลี่ยเชียงใบไข่หนุกบาบาบอกปูจุลมเชียร์จิติกรบเลื่อนเรียงบานเคลียบในกาบสายตัวพิเศษระบอบมันนายทุรุตุใบยอนปรมีนให้คือทาประเดี๋ยวกรรมวิธี ฝ่ายกาคลำจันหนึ่งประเดี๋ยวทีฝ่ายประเพลินนุกการตะกี้ได้ดูบอกโอนบานตัวจีเรียพระธาประเดี๋ยวทีนี้คือกราวประเดี๋ยวบวชตะเมียนระบอบประซังตั้งปีกันนะประพวดตะเมียนระบอบประการนาเจ้าอังมิจฉาจิตวัดดมการเลือดบงประเดี๋ยวจิตวัดตะเมียนระบอบสมได้ประมหาสัตย์ไตรประวรารีเงดาจิตขมาวัดตะเมียนดอกพวงพัวระบอบสมได้อาแกะมหาเสนาประเดี๋ยวโจรสันนิจุรอดมันไตรในประเดี๋ยวทีนี้จะการบิชี หนึ่งโลกจำเดียวกับเตะประเด็นวัตเมียนระบอบสมได้อาแกะมหาปัญญาไกรเฮสมรันวัตเมียนระบอบสมได้อาแกะมหาปัญญาธรรมสมได้อาแกะมหาธรรมโพธิสารชีซินบ่าววัตเมียนระบอบมันเตรียมจวนคู่หนึ่งเอสระจวนคู่เบียนต่างปีไออาแกะเรจิตูดไออาแกะรอดจิตูดก็หนึ่งโจรุ่มในครั้งปฏิบัติที่ได้ดึกครั้งรูปเพียบมันเคยหายคือบาดสมาชิกสภีสมาชิก ประสิทธิ์หนึ่งในเมืองซับมันตรีกบาลผู้ดำเนินการแปรบรมเมนคือเชี่ยมันดาบรรดาหายประธาเปรียบเรียนในการกำหนดในครั้งปฏิบัติที่ทวายการคลำจันหนึ่งปฏิบัติที่ทวายประเพลินุกการตะกี้ดาวเปรียบเรียหายก็เยอะในทวีการสายเป็นต่อจูนตลอดบองโอนจูนรวมเชียดอย่างขนมหนึ่งกราบปฏิบัติที่ได้ไอ้เลยกรมการเงินบอกเยอะก็กำปองจะดัดโยกรูปเพียบในครบโคได้ถึงอ้อดำใบบางหางจูนดาวบองโอนจูนรวมเชียด ถ้าคณะได้ประริบวิธีจะจับรามนุกสกรรมประเพียบในขังกลายประบรมริจเวงสกรรมประเพียบยังในขังกลายประบรมเมนในวัตเมียนระบาดลงเยลุตาบองโอวิเชปรอดหนึ่งกองกำลังเรียซาสันสกตังอ้อกุมปงตายรีบจอมบาสนับทนอบอย่างกอบประสาบ่มพอดดำใบตะตัวบันเนอประวัตเมียนตะตัวในวัตเมียนในมันตรีจอนคู่ได้จีเนอกเนกาบอกการประริจเนจกรรมเชิญมาเยิ้งดำใบจูรุ่มในขนมประริจพิธี บ่าส้มมันจะลาวิ่งพอในท่าสำหรับอัตไงที่บุญใครคงเพียบบาดเจ็บทั้งไงไฟประเพลิงประบรมรถนาเก่านุบ่าคือถนัดอักโนมีนถนัดอักโนมในบรรดาประเทศจีนบ่าอย่างฉะนั้นมองอันเชื่อมองโจรุ่มได้ขนมนุ่มเมียนโดยเชียบ่าอดอมเชียชินลินบ่าประเทียนสับเพียประธานนโยบายปิจิจนเช่น อดัมซองมักไอโรในยุโรปในสาธารณรัฐบารังหนึ่งลูกจมเตียวอดัมควินตันยงในยุโรปในสาธารณรัฐสังคมยุโรปนั้นลูกจมเตียวยิงหลักซินวันบ่าในยุโรปในประเทศจีนจะไทยอดัมทองซิงทามอวงในยุโรปในสาธารณรัฐประเทศทวีปไต้ประเทศเหนือลาวอดัมเจโจมาบินัยอนุประเทศในทวีปในสาธารณรัฐฟิลิปปินส์หนึ่งลูกจมเตียวประอมาจ้าประอมาจ้าบ่าอาคีซิโนในประเทศญี่ปุ่น
ไอ้ดอมทามันซันมูการนัมอุปนายกรัฐมนตรีรบบอปเตอร์สังหะบรัยไอ้ดอมเปฮินดัตโตซิโยฮัจิอุสมานรัฐมนตรีกระทรวงอภิวัฒน์ในประเทศปรินเนตอารุสลัมไอ้ดอมเซนาประมุขตัวเชื่อมกับโดโชซุยาโตรัฐมนตรีกระทรวงกิจการนโยบายฉบับหนึ่งสันนิษฐานในสาธารณรัฐอินโดนีเซีย ไอ้จะดอมตินนังเทนบาติสโรมันเตย์ตุมันตุกการยาลายประเทศในทับใดในสาธารณรัฐสหพิมพ์มิยันมาไอ้จะดอมฮักกิมโลบาติสโรมันเตย์ประเทศเซนาติกาโรบอฟประเทศในทับใดในสาธารณรัฐโกเรนึงไอ้ดอมจอห์นซานเดอร์สันดอมสเนย์ไอ้ในประเทศออสเตรเลียในขณะจำนำธนาดักนวมบาติสแห่งนู้ยังเคยท่า เมื่อท่านได้ดมมือจำนวนวันโจลกราบองคุมโกลประกาศนาประบาดสมัยประบรมเนตรดอมเสหามณีประมหากษัตริย์ในพระริเชนจักรกัมพูชีบาโจโจจูสมัยการคุ้มซ้อมจมวยสมัยแก่มหาสนาบดีดิชนแสนบานในยุโรปมันไตรในพระริเชนจักรกัมพูชีนั่งโจจูปภิษากาเงี้ยจมวยนั่งไอจะดอมอปะในยุโรปมันไตรฮาวนำห้องรมไตรกระทรวงการบริเตนั่งสหประบัติการอันดับเจียดกัมพูชีขนมเปรตได้ได้ไล่ได้ไล่ได้ไล่ไปขึ้นในห้องได้บ้าบาด แล้วก็สมบองโอนจุนรบเจียตเจสนาในรูปเพียบสายตอลปีประบรมเมนได้กองเกิดอยู่กำปงแต่รีบจำบัดในบูนระบอกล้วนดับใบตะตัวบัดในประริจวัตเมียนวัตเมียนระบอกมันไตรในมงกาจวนกระปูได้บานโจรวมในขนมเปรตวิธีโดยบองโอนบานเจสนาในบานที่ได้ปืนจะรูปเพียบสายตอล บาปีประบรมเมนแต่มาดองตุธาประริจกรรมวิธีกบาลจัดดาวปีเวลีกำนัดดูชนะบองโพจูรุงเจียแทงขนมกลายประเทศปีนี้ก็คงปงจะตามดานดอยมันบานเฮาธาดอกเคลียนุเตปลุกจังบองโพต่างอันนี้จังดังปีประดิบิธีทวายนึกกาคลำจันนึ่งประดิบิธีทวายประเลิงตะบาลทวายจุนบาลประการนาประมหาวรักษัตประบรมรัตนเก่าได้ขณะนี้สมัยสังสรีตั้งปีขณะ บาดกบาลนิมนต์มกดาลพระบรมเมนบาดพระวัตเมียนระบบประสังดังปริจวัตเมียนระบบยินดวงสารดวงวัตเมียนระบบมันเตรียมควบกบาลมกดาลพระบรมเมนรู้รอยได้ไอ้บองโอนบานเคยในบานเชียบในขนมรูปเพียบนี่คือวัตเมียนบานเจิงดาลระบบในมกนาคือมันต่อมันต่อมกันพระบรมเมนดำใบจูรูมบาด ปรบในประริจกรรมพิธีถวายกาคลำจันหนึ่งถวายประเพลิงบ่าโลกสัญญาติมไตรบาสมจำเรียบจูนพองในทาบรรทัดปีปริพิธีบาถวายประเพลิงประบรมศพประกาศนาประบรมรัตนเก้าในเรือประเมินในเตมันตะกินนี้บานในทางไอ้ไอ้บาคือประพิธีดองแห บาคือเชียประพิธีดองแห่ประบรมซ้อมยกตัวบังไพร์ขนมทะเลจะตมุกโดยหลวงเนี่ยบางเคยบานในตุ้งเนี่ยบานได้กำปองตายบันไดหนึ่งกำปองตายอะไรชนะได้จัดยาบานเพื่อสกเรดิกาบนในบันเตนุให้ในทั้งไงที่บันปีบานได้จะทั้งไงจงกรายในการตุ้งเลือกที่ปีระบบปีเชียประตูเตรียมประริจนาจักรกัมพูชี คือเชียร์ประพิธีของไฮเปรอะบรมอัตเทอะบอเปรอะกาณาเปรอะบรมรัตนเก่าปีเวียประเมินบังให้ยกเตอร์ดมการในเปรอะมัชชาขนงมหามันตีตีเวียวินิชัยเปรอะบรมริจเวียงบังไอ้บันทึกก็ยังนำเสนอในการเปรอะบอลตัวหนึ่งวัตเมียนบาร์บอเนตุบาประมาณเชียงบุรีเนตบานแต่เปรอะมหาศาสตร์หนึ่งเปรอะมหาศตรี ตรงประเทียนเล็กเล็กโตบาดได้ละเอียดนี้บาคือเนตโตเต็มโนบาดหนึ่งโจรุ่นเล็กน้องบาดอัดเป็นเนตโตยังหายยังบริษัทบาดบาดแล้วนี่ผู้ก่อบาคือเลยเนตโตตอนหายมันตัวปีเปรมหาสัตว์หนึ่งเปรมหาสัตว์ไตรบาดประริจเตียนโตบาดตามการสนาส้มหรือบ่อในยุคอันใกล้ในประริจเตียนจากการเกี่ยวเชื่อมบาดบาดบ่อปนจูรุ่มเจียที่ดีกรบบาดขณะนี้คือประวัติเมียนหรือบ่อบาดประสัง แต่ปีขณะปรองบานนิมนต์บาดมกดาลพระบรมเมนพิธาการีบจอมในพระริวิธีบานปรุเตอร์ดาวบองโอนบานคืนในครองรูเพียบหายบานไทยกระทรวงพิพิธภัณฑ์บองโอนจนถึงเกียรติของดาธาบันเตียเกียรติก็เยือนในเมืองสกเรดิกาเป็นนายกปรมเมนบอกยิงตัวหนึ่งไงนี่ในขณะเป็นได้ประเทศวิธีทวายประเพลิงนุคือเนตโตบาประมาณเชียงบุญรอยเนี่ยหนึ่งเตอร์ทุกกาเลือกเลยหนึ่งดอกเลยบารูเพียบบางมหาชุนบาเป็นได้บา สำหรับแก่มหาสังเรียบบาทในประเทศจีนจะกำเชื่อบอกเชื่อบาทพระองค์บาทนิมนต์บาทโจทย์ตะนงเวียร์ประเมินโดยหายบาทสำหรับมนตรีในมุกนาคาจิตรานที่ดูบอกโอนบาทเคยแจ้งคือสำหรับสังเรียบ
บ้านนิมนต์หนึ่งหมดดอลให้สำหรับวัดเมียนระบอบมันตรีจวนปูระบอบเยื่อก็บ้านหมดดอลได้ได้ตามระยะในการกำทิพย์สายตัวบัดปีพระบรมเมรุได้บองโอนในจุนลุกเชิดกำพงแต่เทศนานี่ให้บันทึกยันนี่ก็เยื่อหนึ่งเมียนสกเรดิกาพินัยโยฟอร์เบียร์บอบเยื่อคือจุ่มเวงหนึ่งกาได้บรรจุบัดเนตโต้บ่หมอกการพระบรมเมรุดำใบ บาดเจ็บรวมบาดเลือดกระสุนมองโอนจุลุมเชิดต่างอ้อบาดเทศนาในการสายตัวบาดได้ตุลุตุใบย้อนใบย้อนฟอร์เมนต์หนึ่งบรรจุเพื่อการสายบรรทออปีตุลุตุเชิด สำหรับประสังเกตยังปีกันนะจิตติสักการะดอกเป็นขบวนพัดสมกระทอยบังกลมประทารานุทาระกรุปประอังจิตติสักการะสมกรุป สำบัดลูกจมเตียวพระองค์มิจฉาและองค์มิจฉาไอ้บุตรบังลูกจมเตียวและอกเงาลูกอกเงาลูกลูกสไลและนางกังเงาตุรกีสิกจุนจีบมังอันตรจีบบานในขนมปฏิมังในกรายปฏิจิตติกรุปลูกบานสำบัดลูกจมเตียวพระองค์มิจฉาและองค์มิจฉาตรงไอ้บุตรบังและอกเงา ไอ้เวทบังและอภัยโลกอภัยโลกโลกสร้างและนางกังเงาตุรกีทั้งประเทศในกราประเทศบางตอดนั้นจะสลายเจ็บบรรดาบรรดาหมกหายจับตั้งปิดไทยตีมือระหดดาวไทยตีบุญกู้ไทยจันทร์ประบุนรุ่ยแคบบุกปฏิสักการะปีปวนตรมรอยหาสัปปะมวยตรงไทยตีบุญแคกมเพะเชิญปีปวนดับใบ โยงตามการดิเทติมวยประหดมาบาไทยนี้มังกาบันตะเกียเตประปวนโคสนาผับสายตามระลอกอากาศในบรรดาตุรุตุต่างอ้อมังสายเตะมังเปรียบปิธีปุสนาปีพระบรมเมรุทวายเตะมังจูนจัสนาประเรียบปิธีทวายปกาขลังจันมังทวายประพลงประบรมรัตนกรด ในครั้งปริปิเทลิสัมบัติประอักเกะมหาสังกฤตเจตปะใดแตงปิกนะประเรศจวงซาลวงใจจิตใจจอมจุมเตียวคนเนียงอังตุดเมียเนียเอสระจุมชวนขบวในเรอรัฐาภิบาลสัมบัติอย่างใบมีลูกจุมเตียวกนักประพุชวนขบวในบรรดาปฏิเมียประกาศมาจะอมจ่าจีวเลตเบง ไตรพระวรเรียกเบียดอาจิตเมแต่อังกงในขนมพระบรมเมรุดำไปประปริปิธีถวายพระกาขันจันในไตรประเพลิงโสมบังกลมในกรุปตุริจสนิกจนเจียงอันระเจียบอันในขนมประเทศไกรประเทศยังเติร์ดนั้นจะสนาในกัมพูชาขนมประปริปิธีถวายพระกาขันจันในไตรประเพลิงได้ตุ ประมาณเปรียบมรดกดำเสียหนุกคือจะองค์สัตว์มีบัตรประสาทจัดตุ่มขนมจัลนามังรูปรวมจิตสาจิตหนึ่งมหามกีพิษไอกระจิตเริงมอง
ព្រះសិរីកជនជាទីគោរពព្រះគិរីចង់អរិយាពេលបីយប់បួនថ្ងៃមកហើយដែលព្រះបរមសពព្រះករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវរៈស័ក្តិព្រះវររាជបិតាឯករាជបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងត្រូវបានបង្ហែចេញពីព្រះបរមរាជវាំង មកដំកល់នៅលើមហាបញ្ចាប្រាំបួនជាន់ក្នុងព្រះបរមមេនដើម្បីប្រពរព្រះរាជពិធីបុណ្យតាមព្រះរាជបវេណីដ៏ថ្កើងថ្កានរបស់ព្រះមហាក្សត្រខ្មែរក្នុងកម្មវិធីដែលបានកំណត់ព្រះបរមសពព្រះករណាព្រះមហាវរៈស័ក្តិព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើង នឹងត្រូវប្រារព្ធពិធីថ្វាយព្រះភ្លើងនៅវេលាម៉ោង13:00នឹងនាទីព្រលប់ថ្ងៃទី4ខែកុម្ភៈឆ្នាំ2013នេះទូរទស្សន៍ជាតិកម្ពុជាត្រូវបានអនុញ្ញាតឲ្យធ្វើការផ្សាយផ្ទាល់នៅព្រះរាជពិធីដ៏ថ្កើងថ្កានទីជូនដល់ជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសបានទស្សនា ខ្ញុំព្រះករណាខ្ញុំបាទស្រីដោយបានទូលថ្វាយខ្ញុំម្ចាស់នឹងជម្រាបជូនយ៉ាងខាងលើនេះខ្ញុំព្រះករណាខ្ញុំសូមគោរពយាងនិងគោរពអញ្ជើញព្រះករណាជាអង្គម្ចាស់ជីវិតលោកត្បូងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្តេចឯកឧត្តមលោកជំទាវអស់លោកលោកស្រីប្រិយមិត្តទូរទស្សន៍ សិរីកជនទាំងក្នុងនិងក្រៅប្រទេសស្ដេចយាងតូតនឹងតាមដានទស្សនានៅព្រះរាជពិធីដ៏ថ្កើងថ្កាននេះតាមរយៈការផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជាដូចតទៅ លោកស្រីជាទីគោរពមុននឹងកម្មវិធីពិសេសរបស់ព្រឹទ្ធាចារ្យកម្ពុជាក៏ដូចជាបណ្ដាស្នេហ៍ទូទៅទាំងអស់កំពុងតែផ្ដិតយករូបភាពដ៏ត្រកាលនៅក្នុងឱកាសដែលបងប្អូនប្រជាប្រដ្ឋទូទាំងព្រះរាជាណាចក្រកម្ពុជាកំពុងតែមានទុកយ៉ាងធ្ងន់ធ្ងរដោយសារព្រះករណាព្រះមហាប្រសិទ្ធព្រះបរមរតនកោដ្ឋយាងចូលប្រតិបត្តិគុណអ្វីដែលសំខាន់នោះ កម្មវិធីពិសេសនេះគឺបានបង្ហាញជូនដល់បងប្អូនប្រជាពលរដ្ឋទូទាំងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅអក្រពតិរួមខ័យចាប់ពីថ្ងៃទី1រហូតមកដល់ថ្ងៃនេះហើយអ្វីដែលសំខាន់ថ្ងៃទី2ថ្ងៃទី3ក៏នៅតែមានបងប្អូនប្រជាពលរដ្ឋទូទាំងព្រះរាជាណាចក្រកម្ពុជាដែលមានចិត្តភក្តីស្រឡាញ់គោរពកិរិយាកិច្ចដ៏ខ្ពង់ខ្ពស់ចំពោះព្រះមហាវរៈស័ក្តិព្រះបរមរតនកោដ្ឋ នៅតែអញ្ជើញចូលគ្រប់ប្រជាជនខណ្ឌប្រកាសណាព្រះមហាវរក្សត្រយើងខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនផងដែរថាកាលពីថ្ងៃម្សិលមិញគឺថ្ងៃអាទិត្យ806ខែបុស្សពុទ្ធសករាជ2356ហើយសប្រាំមួយត្រូវនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2013ម្សិលមិញនេះ ប្រជាប្រដ្ឋខ្មែរមកពីបណ្ដាខេត្តក្រុងទូទាំងប្រទេសរាប់ម៉ឺននាក់រួមទាំងភ្ញៀវប្រទេសជាច្រើនផងនោះបាននាំគ្នាមកគោរពព្រះវិញ្ញាណខន្ធព្រះបរមសពព្រះបរមរតនកោដ្ឋដែលបំកល់នៅវិលប្រមានដូចថ្ងៃទី1និងថ្ងៃទី2ផងដែរយើងខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនផងដែរថាតាមការគ្រោងទុកនៅថ្ងៃទី3ខែកុម្ភៈ គឺមានកម្មវិធីដូចជានៅម៉ោង13ដល់ម៉ោង16បើកឱកាសជូនដល់ប្រជាពលរដ្ឋចូលថ្វាយបង្គំព្រះបរមសពរីឯនៅម៉ោង12ប្រកាសណាចូលម្ចាស់ជីវលទ្បងនិងសម្ដេចព្រះមហាក្សត្រីព្រះរាជមាតាជាតិខ្មែរស្ដេចយាងទៅដល់ទីលានព្រះមេនថ្វាយបង្គំព្រះបរមសពដើម្បីបំពេញពីព្រះរាជកិច្ចសាសនានិមន្តព្រះសង្ឃ90អង្គស្វាព្យាយព្រះសត្តបកក ប្រកាសណាចូលម្ចាស់ជីវលទ្បងនិងសម្ដេចព្រះមហាក្សត្រីព្រះរាជាជាតិខ្មែរស្ដេចយាងនិវត្តវិញនិងនៅវិលីម៉ង12ប្រពៃពិធីសាសនាពេញមួយថ្ងៃទី3នេះសង្កេតឃើញថាប្រជាពលរដ្ឋខ្មែរនិងមន្ត្រីរាជការមិនតិចជាង2ម៉ឺននាក់មានក្តីក្តុកក្តួលរំជួលចិត្ត
នៅពេលចូលគ្រប់ប្រវិញ្ញខណ្ឌព្រះបរមរតនកោដ្ឋនិងបាននាំគ្នាបួងសួងដល់ដួងប្រវិញ្ញខណ្ឌរបស់ព្រះអង្គសូមព្រះអង្គយាងទៅកាន់ព្រះបរមសុគតិភពថ្មីកុំបីឃ្លៀងឃ្លាតឡើយជាមួយគ្នានោះដែរប្រមុខរដ្ឋាភិបាលនៃប្រទេសទាំង23បានធ្វើដំណើរមកដល់ប្រទេសកម្ពុជាជាបន្តបន្ទាប់កាលពីថ្ងៃអាទិត្យម្សិលមិញនេះដើម្បីចូលរួមគ្រប់ប្រវិញ្ញខណ្ឌព្រះបរមរតនកោដ្ឋនិងចូលរួមនៅក្នុងព្រះពិធីថ្វាយព្រះភ្លើងដែលនឹងរៀបចំធ្វើនៅល្ងាចថ្ងៃទី4ខែកុម្ភៈនេះយើងខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋមិនត្រឹមតែយើងជាចិត្តសាសខ្មែរប៉ុណ្ណោះទេដែលមានទុកក្រៀមក្រំដែលបានបាត់បង់នៅរដ្ឋបរិបទឆ្នើមគឺព្រះករណាព្រះបាទសម្តេចព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋដែលយើងគ្រប់គ្នាមានការសោកស្ដាយចំពោះមិត្តបរទេសនានានៅលើពិភពលោកក៏មានការសោកស្ដាយនិងសោកសង្រេងដែលបាត់បង់ដៃគូដ៏ពិសិដ្ឋខាងឆាកនយោបាយជាពិសេសនោះគឺមិត្តដ៏ល្អកម្ររគ្មាននោះព្រះករណាព្រះមហាប្រក្សានព្រះបរមរតនកោដ្ឋយើងខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងទស្សនានៅតាមគេហដ្ឋាននានាដែលពំបានចូលរួមដល់ផ្ទាល់នៅក្នុងឱកាសនៃការប្រពៃធីថ្វាយប្រភ្លើងនៃឱកាសនេះដែលកំពុងតាមដានទស្សនាយ៉ាងយកចិត្តទុកដាក់បំផុតតាមរយៈកញ្ចក់ទូរទស្សន៍ជាកម្ពុជាក៏ដូចជាបណ្ដាទូរទស្សន៍នានាដែលកំពុងធ្វើការផ្សាយផ្ទាល់ជាថាបណ្ដាប្រទេសជាមិត្តដែលបានអញ្ជើញមកពីថ្ងៃម្សិលមិញគឺមានលោកនាយរដ្ឋមន្ត្រីបារាំងលោកសង់ម៉ាក់អៃរ៉ូលនិងប្រជាបានធ្វើដំណើរមកដល់ភ្នំពេញតាំងពីម៉ោងប្រមាណជា6ព្រឹកហើយលោកបានបន្តដំណើរទៅគ្រប់ប្របរមសពនាវាប្រមានផងដែរក្រសួងការបរទេសកម្ពុជាបានប្រកាសថាព្រះរដ្ឋាភិបាលនិងថ្នាក់ដឹកនាំជាន់ខ្ពស់នៃប្រទេសចំនួនទៅ23នឹងមកចូលរួមព្រះពិធីថ្វាយប្រភ្លើងប្របរមសពព្រះបរមរតនកោដ្ឋព្រះមហាវរក្សត្រសម្តេចព្រះនរោត្តមសីហនុដែលនឹងប្រព្រឹត្តទៅនៅល្ងាចថ្ងៃទី4ខែកុម្ភៈនេះព្រះរដ្ឋាភិបាលនិងថ្នាក់ដឹកនាំទាំងអស់រួមមានប្រធានសភាប្រឹក្សានយោបាយប្រជាជនចិននិងជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីចិនលោកជាឈិនលីនលោកសង់ម៉ាក់អៃរ៉ូលនាយរដ្ឋមន្ត្រីនៃសាធារណរដ្ឋបារាំងលោកវៀនតាំយុងនាយរដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃលោកស្រីយីងឡាក់ស៊ីនវត្រានាយរដ្ឋមន្ត្រីសាធារណរដ្ឋប្រជាមិត្តឡាវលោកថងស៊ីងធម្មវងលោកឈេមូចាប៊ីណៃអនុប្រធានទៅប្តីប្រទេសហ្វីលីពីននិងភរិយាព្រះអង្គម្ចាស់អាគីណូស៊ីណូរបស់ប្រទេសជប៉ុនលោកថាមែនសានមូការតណាមអបនយរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីហិរញ្ញវត្ថុនៃសាធារណរដ្ឋសង្ហបុរីលោកបេហ៊ីនដាតូស៊ូយ៉យហាជីយូស្មានរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍនៃប្រទេសប្រណេដារូសាឡឹមលោកសេនាប្រមុខទ័ពជើងអាកាសដងកូស៊ូយ៉ាន់តូរដ្ឋមន្ត្រីកិច្ចការនយោបាយច្បាប់សន្តិសុខនៃសាធារណរដ្ឋឥណ្ឌូនេស៊ីលោកទីនណាងថេនទិសរដ្ឋមន្ត្រីទទួលបន្ទុកការិយាល័យប្រធានាធិបតីនៃសាធារណរដ្ឋមីយ៉ាន់ម៉ាលោកហាគុំលុល
្ពុជាអស់រយៈពេលជាង7ទសវត្សរ៍ដែលជាការគូអកតសម្គាល់ហើយវាជាការជាក់ច្បាស់ថាកេរដំណែលរបស់ព្រះអង្គមានអត្តពលយូរអង្វែងទៅលើប្រទេសកម្ពុជានៅពេលខ្ញុំសួរប្រជាជនកម្ពុជាពីព្រះករុណាព្រះបាទសម្តេចព្រះមហាវីរក្សត្រខ្ញុំដឹងពីការស្រឡាញ់និងការគោរពដែលពួកគេមានចំពោះព្រះអង្គអ្នកខ្លះនិយាយថាព្រះអង្គគឺជាបិតាដែលបានដឹកនាំប្រទេសឆ្លងកាត់ទសវត្សរ៍ដំបូងនៃការទទួលបានឯករាជ្យមានមនុស្សជាច្រើនអ្នកទៀតបាននិយាយពីការស្ញើកាត់ស្ញប់ស្ញែងពីជាដូនជីតារបស់គេចំពោះព្រះអង្គនៅពេលព្រះអង្គធ្វើជានាយករដ្ឋមន្ត្រីនៅក្នុងទសវត្សរ៍ឆ្នាំ1960អ្នកខ្លះទៀតបង្ហាញចេញនៅការគោរពចំពោះកេរដំណែលរបស់ព្រះអង្គដល់ទន្ទឹមនោះពិនិត្យទៅលើប្រវត្តិសាស្ត្រដើម្បីភាពជឿនលឿនទៅអនាគតសម្រាប់ប្រទេសកម្ពុជាមិនថាអ្នកណាដែលខ្ញុំបាននិយាយជាមួយទេសារមួយលេចច្បាស់ឡើងការស្រឡាញ់របស់ព្រះករុណាព្រះមហាវីរក្សត្រចំពោះប្រទេសកម្ពុជាគឺជាខ្លឹមសារសំខាន់នៅក្នុងជីវិតរបស់ព្រះអង្គកាលពីខែតុលាកន្លងទៅនេះយើងឃើញថាប្រជាជនកម្ពុជារាប់ពាន់រាប់ម៉ឺនរាប់លាននាក់ធ្វើដំណើរពីទូទាំងប្រទេសដើម្បីមកសម្ដែងការគោរពចំពោះអតីតព្រះមហាក្សត្រខ្ញុំជឿជាក់ថាព្រះអង្គពិតជាមានការរំជួលចិត្តយ៉ាងជ្រាលជ្រៅចំពោះការស្រឡាញ់និងការគោរពដែលប្រទេសជាតិកំពុងសម្ដែងចេញនៅពេលនេះបន្ទាប់ពីព្រះករុណាព្រះបាទសម្ដេចព្រះមហាវីរក្សត្របានយាងចូលប្រទេសមង្គលសមាជិកនៃបុគ្គលិករបស់ខ្ញុំនៅស្ថានទូតបានប្រាប់ខ្ញុំពីការចងចាំរបស់គេចំពោះព្រះអង្គនិងនិយាយពីការដែលព្រះអង្គមានន័យចំពោះប្រទេសជាតិខ្ញុំសូមចែករំលែកនូវការចងចាំខ្លះៗរបស់ពួកគេដូចខាងក្រោមនៅឆ្នាំ1991ដោយរៀបរាប់ពីព្រឹត្តិការណ៍នោះដូចនេះខ្ញុំមានអារម្មណ៍រំភើបខ្ញុំបានឃើញព្រះអង្គជ្រឹកដំបងនៅតាមកញ្ចក់ទូរទស្សន៍ព្រះអង្គគង់លើព្រះទីនាំងរថយន្តបក់ប្រហោះទៅរកមនុស្សនៅអមសងខាងផ្លូវដែលក្រវីទុងជុតទទួលព្រះអង្គរយៈពេល2ទសវត្សរ៍ក្រោយមកខ្ញុំថត់នៅក្នុងចំណោមមនុស្សដែលបានឈរនៅតាមដងមហាវិថីទស្សនិកជនជាទីគោរពនៅបរិវេណទីវាលប្រមេនក្នុងពេលនេះយើងសង្កេតឃើញដំណើរអញ្ជើញដល់របស់អាយដំគណៈប្រតិភូចន្ទពូនៃប្រទេសជាមិត្តដែលបានអញ្ជើញមកដល់ព្រះរាជាណាចក្រកម្ពុជាក្នុងការអញ្ជើញចូលរួមក្នុងព្រះរាជពិធីថ្វាយព្រះភ្លើងព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋហើយក្នុងនោះក៏យើងសង្កេតឃើញព្រះវត្តមាននិងវត្តមានសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈនិងសម្ដេចព្រះសង្ឃនាយកព្រះសង្ឃនាយករងព្រះថេរានុថេរៈគ្រប់ព្រះអង្គព្រះរាជវង្សានុវង្សចៅជិតចៅចោមជំទាវខុនណាងក្រុមប្រឹក្សាធម្មនុញ្ញឯកឧត្តមជាឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអភិបាលរងខេត្តនិងលោកជំទាវមន្ត្រីកិត្តិយសនិងមើលសម្បមន្ត្រីទាំងអស់បានអញ្ជើញមកដល់ជាបន្តបន្ទាប់ហើយក៏បានអញ្ជើញថ្វាយបង្គំព្រះបរមសពព្រះករុណាព្រះបរមរតនកោដ្ឋដោយនៅនឹងដៃរបស់ភ្ញៀវកិត្តិយសក៏ដូចជាអាយដំលោកជំទាវមន្ត្រីជាន់ខ្ពស់នៅក្នុងពេលនេះគឺបានកាន់នៅផ្កាក្លំច័ន្ទដើម្បីថ្វាយនៅក្នុងព្រះរាជពិធីថ្វាយផ្លះព្រះភ្លើងនេះផ្កាក្លំច័ន្ទនេះគឺជាផ្កាក្រៀមតែមានតម្លៃនិងក្លិនដ៏ក្រអូបលើសការនានាពីបុរាណគេប្រើផ្កាក្លំច័ន្ទក្នុងពិធីបូជាសពជាទូទៅតែដោយសារផ្កាក្លំច័ន្ទសម្បូរហូរហៀរមានគ្រប់ទិសទីមកដល់បច្ចុប្បន្ននេះផ្កាក្លំច័ន្ទគឺជាផ្កាដែលកម្ររកបំផុតហើយនិងពិបាកធ្វើបំផុតត
trâu dọc mọc chúc áo sạch đáng hơi nâng khát khâm bật priêng đạm bây tạ tàn chìa bạch ca mùi đo lọ sọt trọc cá đạm bây pra nực nông bị thị bồ chìa sọc hơi cả thoái nâu cả khlâm chăn nực nông bà rịch bị thị thoái bạp lương ní trọc bàn rịch rọt tháp hỷ bà nê bà rịch nà chạc Campuchia cứ khát khâm dàng khlang khlạp bóng phót nâng rôk ở bàn hơi thơ vơ ở bàn dàng lọ bóng phót đảm bày thay nơi khăn ông bà rịp bì thị thay bà phương bà rộng mặt sọ bà kà rô nà bà rộng rô tà nạ cao chế ca thay nơi sức ở đây kà tà nhu kà tạ về tì tà thoa châm phùa bà rịp cột nô bà kà rạ rộ bà bà ông đại bình mùi bà chôn bà ông bố chìa bà kà yà bùl đảm bày chết mì tập hùm nâng bà chìa rì rộ bà trùng bà rịp bì thị bôn nì chìa bà rịp bì thị bôn bà bà tà xa chết Campuchia đại trợ bàn chà rộ khăn ông đuông chết bà chìa rì nâng con trai trong đoàn cao cổ bộ rụp nơi hiệp tục sao mà hạ kìm cầm bấm phật sở đai sở nọ á lọc á lại bấm phật đàn bà cây rộp bà bà hạ vệ rạc sát đó chân nam rộp bà Campuchia trợ bàn bắt phí phải đầy nơi bê bàn tay tiệt ni bàn tay sân áp bà hô bà sơ xuyên bà chai dạ lẹ hạ bà đo nơi hiệp cọ cả đáy nâng cầm lăng đọc phúc bố đo bà chìa rìa chứ con chứ cháu cháu tuột rồi bảo vệ ấn áo chế sở lành xa mạc kì rụp rùm khí nê chế thật lộng mùi nâng khăn ông ca có sang bà tê chết thay rẽ xa và bà thô bà bây nì đó là ọp hộp hóng nâng ruông rương chế ạm mạ tạ tò riêng tứ sọp tàm bà rị hạ rà tế nâng bà rịch bần tùl trong cao rồi bảo vệ ấn dương sân kết khơi nơi tì viên bà mên cư miên ai chạy đông lục chùm tiêu chị sẽ chôn chôn khu nơi khăn sát bàn bật sắp hì ở rọt sắp hì rì cho rọt thập hì bà bàn anh chơi mọt đá chỉ bằng tàu bằng tốp nâng thoái nợp cả khlâm chăn ní đài miên đạ nơ lơ tọc ôm xong kháng bà mên nê tư kháng chướng kháng tạ bồn nâng kháng lệnh hai nơi khăn ông bên đi kênh nạp bà tế phù nê bàn đá bà tế chì mất nơ lơ bì phộp lôc đôi đài dương khí nhóm bàn chì bà chôn ẩm bàn mên ní có bàn anh chơi mọt đá chỉ bằng tàu bằng tốp hoàng đài hai dân sân kê khơi nơi bên đi chào vua tâm biên ai giật đông ông bạn đi dụ rõt mặt trái sọc án đang lục chụp tiêu của bạn anh chơi mặt đỏ đáy đài krom ca phơi văn tận nạ cây bì xâm đáng chư bì vang và rẻ viên chơi ở thấp ở đây sân kia ông bạn đi dụ rõt mặt trái công xâm ớl đang chi rõt mặt trái cổ xung bạc bồng đi chư vang đang con kê tì dù chi tràn tiết công phung tài rung chăm tật tuôn xoa cung nơi đông nạ anh chơi mặt đỏ rõ bò sắp đáy bà thiên bà sắp hìa, sắp đáy bà thiên rọt sắp hìa, sắp đáy ác kẹo mô hà sẽ nằm bà đầy để chú nữ dụ rọt mặt trái. Cả đôi chìa bà rịch vọt tâm yên, bà kà rô nà chìa ông mà chá chìa vật lợi tập bốn, bà mô hà sạch này bà rịch nà chạc Campuchia. Nâng sắp đáy bà mô hà sạch trái, bà vỡ rịch miệt đáy chết khám ái. Đáy bà ông càng thơ bê, cả đôi chìa ai chạy đông lục chùm tiêu, nâng anh chơi chô rùm nà khăn ông bà rịch bình thi thơ bài bà phương nì. Tôi đã xin lấy chân chí tí cổ rộp. Bà rìa con nô bà kà rạ đọc bông kủ bòm phọt. Bà mô hà kà rà nà thị con đọc thông thên màn ai cắt thả lại bàn. Ở bà kà rô nà bà mô hà vi rạc sát bà bà rộm rọt tà nạ cao. Đại bình mùi bà chân bà ông bàn bồ chìa bà kà yà bùl. Bà bà nhà nhìn đàm bây chết miên tập hùm nâng bà chìa rìa bà bà ông. Trời bàn đồng con tục khăn ông đuông chật mà nẹ sẽ ca bà chìa rìa nâng con khám ai cổ rù. Bà đại nhà bàn tò đai tam bà rìa cùng rù vi rập hiệp đó chân nàm ni. Cô rộp sở lãnh nâng miên sva mây phẹ bóng phọt châm phố bà mạc sát rà bọc luôn. Bà rìa bì thi đăng hai bà bà mạc sọp cả đôi chìa bà rìa bì thi thoái bà phà lương ni. Bàn thuở ao con trai chùm non cà rõi bàn dôl cho bà bóng phọt nơi bà bây ni đọt can thang rà bọc chết khám ai. Đại chìa chết xa miền bà bà thỏa, ở đây là thỏa đó rung rương tăng bị bà ràn là cá. Bà tu hợp bây Campuchia chỉ bà tế tốt, cho lòng cắt sẵn kìm chẳng chùm nón gọt đói. Có bà tế nền nền lưu bị phục lộn, tốt tuôn xóa bà tế Campuchia. Chỉ bà tế, đã miền bà bà thỏa bà bây ní, đó là ổ phô phong rộ bọc luôn bật bà gót. Nâng môn kê bòm phót nơi ả dì ạc nề. Chỉ sẽ khai phép. Giang chấp bà, đại bà tế Campuchia phan chấp bòn bệnh đôi chìa đông bệnh mùi đông trở bàn bà đào xâm lần một bì xa hạ công chìa ổn trại chìa. Tiếng bà bây ni, vá bà thoa, á rây dạ thoa,
ទេសចរប្រវត្តិសាស្ត្រប្រាង្គប្រាសាទដល់លបីនឹងមានវ័យចំណាស់ដែលជាស្នាប្រហ័សបន្សល់ទុកពីបុព្វបុរសខ្មែរជាពិសេសគឺសុខសន្តិភាពស្ថិរភាពនយោបាយសេដ្ឋកិច្ចសង្គមធ្វើឲ្យវិនិយោគិនបរទេសចាប់អារម្មណ៍មកបណ្ដាក់ទុនវិនិយោគដែលនាំឲ្យកម្ពុជាជាពិសេសគឺជីវភាពប្រជាពលរដ្ឋមានភាពល្អប្រសើរឡើងជាលំដាប់ក្នុងនោះដែរតាមរយៈការអញ្ជើញចូលរួមរបស់គណៈប្រតិភូនៃបណ្ដាប្រទេសជាមិត្តនានាក្នុងព្រះរាជពិធីថ្វាយព្រះភ្លើងនៅក្នុងពេលនេះក៏ដូចជាដើម្បីថ្វាយបង្គំព្រះបរមសពជាលើកចុងក្រោយរួមមានប្រទេសបារាំងកាណាដាចិនជប៉ុនកូរ៉េអូស្ត្រាលីឥណ្ឌានិងគណៈប្រតិភូបណ្ដាប្រទេសនៅក្នុងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ទាំងអស់បានសម្ដែងឲ្យឃើញពីការថ្វាយនៅការគោរពស្រឡាញ់រាប់អានដ៏ស្មោះស្ម័គ្រចំពោះព្រះករុណាព្រះមហាវីរក្សត្រសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក៏ដូចជាព្រះមហាក្សត្រនិងប្រជារាស្ត្រកម្ពុជាទាំងមូលដូច្នេះសូមឲ្យប្រជាពលរដ្ឋកម្ពុជាយើងទាំងអស់ជាពិសេសយុវជនជំនាន់ក្រោយដែលជាសសរទ្រូងដ៏រឹងមាំនៃជាតិសាសន៍ខ្មែរទៅអនាគតនោះត្រូវតែរួបរួមពួតដៃគ្នាដើរតាមព្រះរាជកន្លងសម្ដេចឪសម្ដេចតាសម្ដេចតាទួតសម្ដេចតាលួតជាអង្គម្ចាស់និងដើរតាមមាគ៌ានៃការដឹកនាំកសាងប្រទេសឲ្យមានសន្តិភាពស្ថិរភាពដោយប្រមុខដឹកនាំរាជរដ្ឋាភិបាលបច្ចុប្បន្នដែលបានលើកដំកើងកិត្តិយសកិត្យានុភាពជាតិកម្ពុជាឡើងវិញទាំងនៅលើឆាកជាតិនិងអន្តរជាតិកូនចៅចៅទួតមានការជឿជាក់និងពិតជាមានភាពកក់ក្ដៅថាព្រះវិញ្ញាណក្ខន្ធរបស់ព្រះករុណាព្រះបរមរតនកោដ្ឋគង់ត្រង់គង់នៅបីបាច់ថែរក្សាប្រោះព្រំដល់ព្រះពរជ័យដល់កូនចៅចៅទួតរបស់ព្រះអង្គឲ្យបានជួបតែសេចក្តីសុខរៀងរហូតតទៅលោកលោកស្រីទូតទេសកិច្ចជនជាតិគោរពយើងខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនតកតងទៅនឹងពីអារម្មណ៍ក្តីក្តុកក្តួលរបស់បងប្អូនប្រជាពលរដ្ឋទូទាំងព្រះរាជាណាចក្រកម្ពុជានៅក្នុងនោះស្ត្រីវិក្មេម្នាក់បានផ្លឹកថានៅពេលនាងនៅតូចព្រះអង្គហាក់ដូចជាមានលក្ខណៈអាថ៌កំបាំងនាងបាននិយាយពីការយាងត្រឡប់មកកម្ពុជាវិញរបស់ព្រះអង្គនៅឆ្នាំ1991ដោយរៀបរាប់ពីព្រឹត្តិការណ៍នោះដូចនេះខ្ញុំមានអារម្មណ៍រំភើបខ្ញុំបានឃើញព្រះអង្គជ្រលដំបងនៅតាមកញ្ចក់ទូរទស្សន៍ព្រះអង្គគង់លើព្រះទីនាំងរថយន្តបកប្រហោះទៅរកមនុស្សនៅអមសងខាងផ្លូវដែលក្រវីទុងជាតិទទួលព្រះអង្គរយៈពេល2ទសវត្សរ៍មកនេះខ្ញុំស្ថិតនៅក្នុងចំណោមមនុស្សដែលបានឈរនៅតាមដងមហាវិថីសហព័ន្ធរុស្ស៊ីតែពេលនេះបរិយាកាសខុសពីលើកមុនគ្មានការហូរកញ្ជ្រៀវឬទះដៃទេគេមានសម្លៀកបំពាក់ពណ៌សដោយមានបូកាន់ទុកកັບជាប់នឹងអាវរបស់គេប្រសងនឹងមនុស្សចាស់សុតមុនខ្ញុំគិតថាបើសិនជាជីដងរបស់ខ្ញុំនៅមានអាយុនោះគាត់ពិតជាបាននៅអង្គុយនៅតាមដងផ្លូវរងចាំការវល់ត្រឡប់វិញនៃព្រះបរមសពរបស់ព្រះអង្គជាក់ជាមិនខានទោះបីអាកាសធាតុក្តៅយ៉ាងណាក៏ដោយនៅពេលក្បួនដង្ហែបានមកដល់អ្នកខ្លះចាប់ផ្ដើមយំវាគឺជាពេលវេលាមួយពោពេញដោយអារម្មណ៍ក្តុកក្តួលសម្រាប់ស្ត្រីវាក្មេងម្នាក់អារម្មណ៍របស់អ្នកដែលមើលឃើញការវល់ត្រឡប់វិញនៃព្រះបរមសពរបស់ព្រះករុណាសម្ដេចព្រះមហាវរក្សត្របង្ហាញឲ្យឃើញថាព្រះអង្គនៅតែមានភាពជិតដិតជាមួយប្រជាជនកម្ពុជាហើយមានការគោរពពីពួកគេនាងបានពន្យល់ថាខ្ញុំគិតថាព្រះអង្គតែងតែមានបំណងល្អសម្រាប់ប្រទេសរបស់ព្រះអង្គហើយជាបុគ្គលម្នាក់នៅក្នុងចំណោមមនុស្សសំខាន់សំខាន់បំផុតនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាខ្ញុំរីករាយដល់ខ្ញុំនិងគ្រូសាស្ត្រខ្ញុំបានទៅសម្ដែងការគោរពចំពោះព្រះអង្គម្នាក់ទៀតក្នុងជួរបុគ្គលិករបស់ខ្ញុំបាននិយាយថាកេរដំណើររបស់ព្រះករុណាព្រះបាទសម្ដេចព្រះមហាវីរក្សត្រមានការវិញត្របាញ់គ្នាជាមួយប្រវត្តិសាស្ត្រកម្ពុជាមានបាននិយាយថាខ្ញុំមានភាពក្តុកក្តួលយ៉ាងក្រៃលែងដោយការយាងសោយព្រះទីបង្គត់របស់ព្រះអង្គប្រទេសជាតិទាំងមូលមានទុកព្រួយក្នុងនាមជាយុវជនកម្ពុជាខ្ញុំបានដឹងពីព្រះ
ង្គការដែលព្រះអង្គសម្រេចបានឯករាជ្យសម្រាប់ប្រទេសកម្ពុជាសម័យសង្គមនិយមរបស់ព្រះអង្គសម័យដែលគ្មានដំណាងប្រឆាំងការទម្លាក់ព្រះអង្គចេញពីតំណែងនៅឆ្នាំ1970ការធ្លាក់របស់ប្រទេសជាតិនៅក្នុងរបបប្លាយពូសាសសង្គ្រាមស៊ីវិលការយាងត្រឡប់របស់ព្រះអង្គនៅឆ្នាំ1991និងការដាក់រាជរបស់ព្រះអង្គនៅឆ្នាំ2004ជាដើមឆ្នាំចុងក្រោយក្រោយរបស់ព្រះករណាព្រះបាទសម្តេចព្រះមហាវរក្សសម្ដេចត្រូវបានកោះសម្គាល់ដោយកង្វល់របស់ព្រះអង្គចំពោះភាពក្រីក្រនិងការរំលោភនៅក្នុងអវ័យដែលព្រះអង្គហៅថាប្រជាជាតិដ៏ក្រីក្ររបស់ខ្ញុំគេដំណើរបែបនេះក្នុងរយៈពេលវែងបានធ្វើឲ្យព្រះអង្គជាមនុស្សល្បីម្នាក់ហើយប្រទេសកម្ពុជានឹងមិនងាយនឹងមានអិសរាជជនបែបនេះឡើយលោកស្រីទរតេសកជនជាទីគោរពនៅក្នុងគណៈពេលនេះនៅវាប្រមាណមានអិសរាជជនថ្នាក់ដឹកនាំជាតិជាច្រើនគ្រប់បណ្ដាស្ថាប័នបានអញ្ជើញមកដល់កន្លែងប្រពៃពិធីហើយនៅក្នុងនោះផងដែរក៏មានបណ្ដាប្រទេសដែលជាមិត្តភក្តិរបស់ប្រទេសកម្ពុជាក៏បានមកថ្វាយបង្គំគ្រប់ព្រះបរមសពជាគ្រាចុងក្រោយដែលបានសម្ដែងនៅក្រវិកិច្ចដឹងគុណនិងការស្និទ្ធស្នាញចំពោះស្នាព្រះហស្ថរបស់ព្រះករណាព្រះមហាវរក្សសម្ដេចដែលបានបន្សល់ទុកសម្រាប់កូនចៅជំនាន់ក្រោយនិងបន្តវេនជាបន្តទៅទៀតដែលបន្តដោយសម្ដេចតេជោមជ្ឈមទេនីព្រះរាជាណាចក្រកម្ពុជាហើយក្រុមការងាររបស់យើងនៅពេលបន្តិចទីនេះនឹងបង្ហាញនៅផ្ោះតាងក៏ដូចជាអវ័យដែលសំខាន់សំខាន់ដែលជាស្នាព្រះហស្ថព្រះករណាព្រះមហាវរក្សសម្ដេចដែលបានបន្សល់ទុកដល់កូនចៅជំនាន់ក្រោយក្រោយនៅក្នុងគណៈពេលបន្តិចទៀតនេះទូរទស្សនិកជនដែលកំពុងទស្សនានៅកម្មវិធីផ្សាយពិសេសរបស់ទូរទស្សន៍កម្ពុជាជាទីគោរពនិងជាទីមេត្រីនៅក្នុងឱកាសនេះនៅឯទិវាប្រមានយើងសង្កេតឃើញអិសរាជជនសំខាន់សំខាន់ទាំងថ្នាក់ដឹកនាំស្ថាប័នព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលក៏ដូចជាអិសរាជជនសំខាន់សំខាន់នៃបណ្ដាអង្គទូតនានាប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក៏បានអញ្ជើញមកដល់កន្លែងប្រពៃពិធីហើយនៅក្នុងខណៈនេះយើងសង្កេតឃើញវត្តមានសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាអ្នកលោកជំទាវក៏បានអញ្ជើញមកដល់វាលព្រមានដើម្បីចូលរួមនៅក្នុងព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះករណាព្រះមហាវរក្សសម្ដេចព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរដែលនឹងប្រព្រឹត្តទៅនៅវេលាម៉ោង 18:00 នាទីព្រលប់ថ្ងៃនេះផងដែរវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាពញាចក្រីហេងសំរិនក៏ដូចជាវត្តមានរបស់ឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំរដ្ឋទាំងស្ថាប័នប្រសិទ្ធិរដ្ឋសភារាជរដ្ឋាភិបាលក៏ដូចជាអិសរាជជនសំខាន់សំខាន់ទាំងជាតិនិងអន្តរជាតិដែលបានអញ្ជើញមកចូលរួមនៅក្នុងឱកាសនេះបានសម្ដែងនៅមនោសញ្ចេតនាគោរពស្រឡាញ់រាប់អានដ៏ស្មោះស្ម័គ្របំផុតនិងមានស្វាមីភក្តិដ៏ជ្រាលជ្រៅបំផុតចំពោះអតីតព្រះមហាក្សត្រខ្មែរយើងគឺព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវរក្សសម្ដេចព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរដែលព្រះអង្គក្នុងមួយប្រជញ្ញៈរបស់ព្រះអង្គបានបូជានៅព្រះកាយពលនិងព្រះបញ្ញាញាណដ៏ភ្លឺថ្លារបស់ព្រះអង្គបំពេញនៅព្រះពុជនីនៅក្នុងឱកាសនេះការសម្ដែងថ្វាយនៅព្រះគុណឧបការៈដ៏ធំធេងនេះគឺចង់បង្ហាញអំពីទឹកចិត្តរបស់ប្រជារាស្ត្រកម្ពុជានៅទូទាំងប្រទេសដែលតែងតែស្រឡាញ់គោរពនិងមានស្វាមីភក្តិដ៏គង់គូរបំផុតសម្រាប់
ព្រះករណាព្រះមហាប្រក្សត្រព្រះវររាជបិតាឯករាជមរណភាពទឹកដីនិងឯកភាពជាតិខ្មែរនៃយើង ទ្រុតទេសនិកជនជាទីគោរពនៅក្នុងឱកាសនេះតាមរូបភាពដែលបានផ្ដល់ឲ្យទូតទូតជាតិកម្ពុជាគឺជាវត្តមានរបស់អិសរជនសំខាន់សំខាន់នៃបណ្ដាប្រទេសនានាដែលបានអញ្ជើញមកចូលរួមនៅក្នុងព្រឹត្តិការណ៍ថ្វាយព្រះភ្លើងព្រះបរមសពព្រះករណាព្រះមហាប្រក្សត្រព្រះវររាជបិតាឯករាជ្យមរណភាពទឹកដីនិងឯកភាពជាតិខ្មែរនៃយើង ទូរទស្សនិកជនជាទីគោរពនៅពេលនេះយើងសង្កេតឃើញនៅក្នុងបរិវេណវាលប្រមេនគឺមានការអញ្ជើញចូលរួមពីឥស្សរជនជាន់ខ្ពស់ស្ថាប័នប្រតិភិរដ្ឋសភារាជរដ្ឋាភិបាលក៏ដូចជាឥស្សរជនជាន់ខ្ពស់នៃប្រតិភូបណ្ដាប្រទេសជាមិត្តដែលបានអញ្ជើញចូលរួមនៅក្នុងព្រះរាជពិធីថ្វាយព្រះភ្លើងព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋហើយយើងសង្កេតឃើញឯកឧត្តមលោកជំទាវជាឥស្សរជនជាន់ខ្ពស់ទាំង បានអញ្ជើញថ្វាយនៅផ្កាក្លំច័ន្ទជាបន្តបន្ទាប់ដោយដៃមានកាន់នៅផ្កាក្លំច័ន្ទប៉ុន្តែក្នុងដួងចិត្តប្រកបដោយភាពក្រៀមក្រំទុកសោកមហាធំធេងបំផុតដែលបានបាត់បង់ព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋការថ្វាយនៅផ្កាក្លំច័ន្ទនេះគឺដើម្បីថ្វាយចំពោះព្រះបរមសពព្រះករុណាព្រះមហាវីរក្សត្រក៏ដូចជាថ្វាយនៅក្នុងព្រះរាជពិធីថ្វាយព្រះភ្លើង ដើម្បីជាការថ្វាយនៅកតញ្ញូកតវេទិតាធម៌ចំពោះព្រះរាជកតុគុណឧបការៈរបស់ព្រះអង្គដែលពេញមួយព្រះជន្មព្រះអង្គបានបូជាព្រះកាយពលដើម្បីជាតិមេត្តភូមិនិងព្រះជារាជអាចដំលោកជំទាវក៏ដូចជាឥស្សរជនជាន់ខ្ពស់នៃគណៈប្រតិភូទាំងអស់បានតម្កល់ទុកនៅក្នុងចិត្តនៅសេចក្តីក្រៀមក្រំក៏ដូចជាការសូមបួងសួងសូមឲ្យព្រះវិញ្ញាណក្ខន្ធ របស់ព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋបានយាងទៅកាន់ព្រះបរមសុគតិភពប្រកបដោយសម្បត្តិសួរនិងសម្បត្តិព្រះនិព្វានជាឋានព្រហ្មសុខដ៏ខ្ពង់ខ្ពស់បំផុតសូមជម្រាបជូនម្ដងទៀតថាប្រពៃណីទំនៀមទម្លាប់របស់ជាតិខ្មែរគឺការថ្វាយផ្កាក្លំច័ន្ទគេប្រើនៅក្នុងពេលពិធីបូជាសព ជាទូទៅការពីសម័យបុរាណដោយសារតែផ្កាក្លំច័ន្ទសម្បូរហូរហៀរត្រូវបានគេប្រើប្រាស់នៅក្នុងពិធីបូជាសពសម្រាប់មនុស្សទូទៅប៉ុន្តែមកដល់បច្ចុប្បន្ននេះផ្កាក្លំច័ន្ទជាផ្កាដែលកម្ររកបានបំផុតហើយដែលកម្រមានប្រើនៅក្នុងពិធីបូជាសពណា មានតែកម្ពុជាយើងទេដែលរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាខិតខំរកការក្លំច័ន្ទដើម្បីយកមកធ្វើជាកម្រងផ្កាដើម្បីថ្វាយនៅក្នុងព្រះរាជពិធីថ្វាយព្រះភ្លើងព្រះករុណាព្រះបរមរតនកោដ្ឋការក្លំច័ន្ទត្រូវបានតម្កល់ទុកនៅលើតុអមសងខាងប្រមេនមានទិសខាងត្បូងខាងជើងនិងខាងលិច ដែលបានថ្វាយដោយមន្ត្រីជាន់ខ្ពស់ទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងព្រះរាជពិធីនេះជាមួយនឹងទឹកមុខក្រៀមក្រំនៅក្នុងចិត្តប្រកបដោយភាពសោយសោកស្ដាយស្រណោះអាឡោះអាឡ័យបំផុតហើយនឹងសូមបួងសួងសូមឲ្យព្រះវិញ្ញាណក្ខន្ធព្រះអង្គបានទៅកាន់ព្រះសុគតិភពកុំបីឃ្លៀងឃ្លាតឡើយ នៅវេលាម៉ោង18:01នេះនឹងដល់វេលាដែលត្រូវថ្វាយព្រះភ្លើងដែលថ្វាយដោយផ្ទាល់ប្រហោះនៃព្រះករុណាជាអម្ចាស់ជីវិតលើដំបូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គល
tam đai phần miền đại dương khnhom ban tự tuol pi krasung prah barom rich veang cư prah phleung đai nang thvai đai ptoal prah hoa robas sam đai prah mahaksatrey nang prakarana chi ong mchach chivit lơ tbong cư chi prah phleung đai ban tự tuol mok pi prah so sang nei prah atit đại thưa bí thị buông xuống đòi cầm ba cù bờ rào hạt nơi khnông bảy bồng để cho viếng đại cầm ba cù cứ chia cầm đại căn promanh sát na hai thưa bí thị buông xuống xong bị bảy ắt tết nơi bảy sâu sai ní đam bay thay đòi bảy bồng mà sập bảy cầu na bảy maha vi rắc sát nơi khnông bí thị thay bảy phượng ní âm anh bên ní tam rút hiệp này gặp sai toal rập bát trụ tu chiết Campuchia lục nẹt sang kết khơi vật miền anh chơi đào rập bát sầm đai akia mahasena padai đại châu nội vụ ra tham trai nâng lục chấm tiêu ban anh chơi đào đam bay châu rùm nơi khnông prarepiti thay prap lương prap bầm sập nị phẳng đài ในบ้านพ่อปัดการเปิดโครงการประกอบด้วยมีเจ้าหน้าที่การบัญชีเรื่องการตรวจสอบการกรองหนึ่งที่สถาบันในไงที่กำปีไอเมฆราชนำมือกรองสำรวจโดยเจ้าหน้าที่กรมการปกครองจับปีในการตรวจสอบถึงต้นเงินการเป็นเป็นประกาศการประมวลประสิทธิ์ผลในติดตัวบ้านในโครงการอภิวัฒนาเกษตรตุรกีสั่งการให้ทำการที่ต้องการข้อจดจำข้อจดจำมีประกาศในใจอย่างนั้นน้องกาไทยคนเพียงคนเดียวตุรกีสั่งการจิตติกรุปในปีนี้วัตถุมีนดอกปงปูสำหรับอาเกะมหาทอมเมปูติซาลเจซิม ประเทศประสบเพียในประเทศจักรกัมพูชีกบาลอันเชิญมกดอลขนมตีเวียประเมินดำใบโจรูมในขนมกะในกาทวายประเพลิงประบรมศพประกรณาประมหาประสันประบรมริมินาไอกรีปุรณะพิทักษ์ใดหนึ่งไอกระเพียบจิตขมาในพงได้ยังสังเกตเห็นท่ากลองมุกนี้ มีนวัตมีนอิสระชนสำคัญบานอันเชิญหมกดอลเปรียบบรมเมนหอยคือมีนวัตมีนสำหรับอาแกะมหาทอมแม่ปุติสาเจสิมประเทศประสเพียในประเทศจักรกัมพูชีวัตมีนสำหรับอาแกะมหาปัญญาจักรไรเฮนสำรันประเทศรัสเพียในประเทศจักรกัมพูชีหนึ่งลูกจำเตียวสำหรับอาแกะมหา เซนาปนัยเดโชฮุนไซในยุครัฐมนตรีในประเทศจักรกัมพูชีในจุดจำเตียวกระเตะประเด็นรวมแต่งวัตเมียนไอจดอมลูกจำเตียวเจอานุประเทศประสเพียรัสเพียเจอปานิยุรธรรมตรีในเรียนรัฐบาลกัมพูชีก็โดยจีอิสระชนสำคัญสำคัญเจชรานรูปเตียน รวมแต่งอิสระชนการทูตในบรรดาประเทศนี้ก็โดยเจ้าคณะดักนอมในบรรดาประเทศนี้จิมัดได้บานเอเชิญมาโจรมในขนมออกกะในการรูปในปริปิธีบนทวายประเพลิงประการนาประบรมรัตนเก่าในขนมออกกะนี้ก็บานเยี่ยงหนึ่งเอเชิญมาชิมตอมตัวดำใบโจรมกรุบ ในประเมียนคันประบรมศพประการนาประมหาประสัดประบริบิดาไอกรีบุรณะพิทักษ์ใดเจกรีจงกรอยมุนหนึ่งปรุบในปริปิธีถวายประเพลิงได้หนึ่งประเตยในเวียมาดับลำใบข้างบกนี้ ตูเตียงประหริจนาจักรกัมพูชีหนึ่งในอากาศประเทศเชียบสระพายทาสนาประหอดอจรานสันสันทวบรบประกันนาประมหาวรักษันประบรมรัตนเก่าบางประสตกยังจรานจูนดาวประจิจิตขมายอาไว้ได้สำคัญดูคือการเตรียมตีไอกรีบุรณะพิบตึกใดหนึ่งไอกระเพียบจิตขมายสำหรับบองปอนประจุบรอดคือบานยกหมอกแต่งสรง ให้เพียวระบายรุนตึกช่องชายนี้มันตรมตายสำหรับบองปอนประจุบรอดเนื้อขนงตึกใดระบอกคลูนปนตีสำหรับบรรดาประเทศชีมัดในนี้ตูเตียงปิภพโลก
ក៏ទទួលស្គាល់ពិភពលេចធ្លោនិងភាពអស្ចារ្យរបស់ព្រះករណាព្រះមហាវរក្សណ្ឌនិងព្រះបរមរតនកោដ្ឋផងដែរដូចជាកញ្ចក់ទូរទស្សន៍បានបញ្ជាក់ជូនហៅថាបណ្ដាភ្ញៀវបរទេសយ៉ាងច្រើនបានមកចូលគ្រប់ប្រវត្តិការព្រះបរមសពព្រះករណាព្រះមហាវរក្សណ្ឌព្រះបរមរតនកោដ្ឋជាបន្តបន្ទាប់នេះ គឺជាលោកនាយរដ្ឋមន្ត្រីនៃប្រទេសបារាំងនិងលោកជំទាវបានអញ្ជើញមកដល់កន្លែងប្រពៃណីដើម្បីធ្វើការគោរពក្រឹត្យនៅព្រះបរមសពព្រះករណាព្រះមហាវរក្សណ្ឌព្រះបរមរតនកោដ្ឋហើយនឹងនៅបន្តនៅក្នុងឱកាសនៃការថ្វាយប្រភ្លើងដែលគណៈកម្មាធិការបានរៀបចំជាដំណាក់ការនីមួយៗផងដែរយើងខ្ញុំក៏សូមជម្រាបជូនផងដែរថា មានពាក្យមួយឃ្លាចាត់ទុកថាព្រះករណាព្រះមហាវរក្សណ្ឌព្រះបរមរតនកោដ្ឋគឺជាព្រះអាទិត្យដែលបានបំភ្លឺលោកបំភ្លឺទឹកដីនៃព្រះរាជាណាចក្រកម្ពុជាហើយបានផ្ដល់ភាពកក់ក្ដៅជូនដល់បងប្អូនប្រជាប្រិយកម្ពុជាទោះនៅក្នុងកលៈទេសៈយ៉ាងណាក៏ដោយទីណាមានកាលបាក់ទីនោះតែតែមានប្រវត្តិមានដ៏ខ្ពង់ខ្ពស់ របស់ព្រះករណាព្រះមហាវរក្សណ្ឌព្រះបរមរតនកោដ្ឋ ឃ្លាមួយគេបានចាត់ទុកថាព្រះករណាព្រះមហាវរក្សណ្ឌព្រះបរមរតនកោដ្ឋគឺដូចជាពន្លឺព្រះច័ន្ទដែលផ្ដល់ភាពស្រទន់ញញឹមស្រស់ស្រាយរាក់ទាក់ពោពេញទៅដោយភាពទឹកចិត្តអំណត់អត់ធន់និងឧស្សាហ៍ព្យាយាមនិងសន្តោសប្រោះប្រណីក៏ប៉ុន្តែអ្វីដែលសំខាន់នោះគឺនៅក្នុងពេលនេះទោះបីប្រារព្ធព្រះកាយរបស់ព្រះអង្គបានចាក់ឆ្ងាយពីយើងទាំងអស់គ្នាក៏ពិតមែន ក៏ប៉ុន្តែអ្វីដែលសំខាន់ព្រះកេរ្តិ៍ឈ្មោះនិងស្នាប្រោះរបស់ព្រះអង្គនៅតែមានដក់ជាប់ជានិច្ចដល់កូនចៅចៅទូតរបស់ព្រះអង្គហើយនៅក្នុងគណៈពិនិត្យដែរវត្តមានសម្ដេចឯកឧត្តមលោកជំទាវលោកលោកស្រីដែលជាប្រមុខថ្នាក់រណំរបស់ស្ថាប័ននៃកម្ពុជាក៏បានអញ្ជើញមកដល់កន្លែងប្រពន្ធីត្រៀមក្នុងការគោរពក្រឹត្យនិងថ្វាយវត្តនកិច្ច ដ៏ខ្ពង់ខ្ពស់របស់ព្រះករណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីនិងយាងមកដល់នៅពេលបន្តិចទៀតនេះព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបិតាសិល្បៈវប្បធម៌ជាតិក្នុងមួយប្រជញ្ញរបស់ព្រះករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវរក្សណ្ឌព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរ ទ្រង់បានដាក់ប្រកាយនិងស្រឡាញ់ទៅលើវិស័យសិល្បៈចម្រៀងដ៏តន្ត្រីនិងសិល្បៈនិពន្ធខ្លាំងណាស់នៅគ្រាដែលព្រះអង្គបានដាក់ប្រជញ្ញសង្ខារចូលប្រតិបង្គត់ប្រព័ន្ធផ្សព្វផ្សាយជាច្រើនបានលើកបទចម្រៀងដែលជាស្នាព្រះហនិពន្ធដោយព្រះអង្គមកចាក់ផ្សាយជូនប្រជញ្ញរាជព្រះអង្គបានទេសនាអ្វី ដែលធ្វើឲ្យកូនចៅចាំទូរបស់ព្រះអង្គនិងស្រណោះអលោះអាល័យចំពោះព្រះអង្គជាពុនពេកនោះគឺបទចម្រៀងមួយបាត់ដែលមានចំណងជើងថាលីហើយកម្ពុជាដែលខ្លឹមសារបទចម្រៀងបានរៀបរាប់យ៉ាងលម្អិតពីទឹកប្រទេសរបស់ព្រះអង្គដែលមានស្វាមីភក្តិចំពោះប្រជានរាស្ត្រនិងទឹកដីកម្ពុជាទូរទស្សន៍ជាទីគោរព នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យឡាវក៏បានអញ្ជើញមកដល់ទីវាលព្រមានដើម្បីអញ្ជើញចូលរួមនៅក្នុងព្រឹត្តិការណ៍ថ្វាយប្រភពនេះផងដែរជានិច្ចកាលសាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យឡាវតែងតែ គាំទ្រចំពោះស្នាប្រហោះដ៏ឆ្នើមរបស់ព្រះករណាព្រះមហាវរក្សណ្ឌព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីហើយបានគាំទ្រចំពោះរាល់បរិសកម្មភាពនិងព្រះតម្រិះដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករណាព្រះមហាវរក្សណ្ឌព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីក្នុងព្រឹត្តិការណ៍កសាងជាតិមាតុភូមិកម្ពុជា ព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបិតាសិល្បៈវប្បធម៌ជាតិបើតាមរយៈឯកសារមួយបានបង្ហាញថាស្នាព្រះហស្តដែលបានសតុកដោយព្រះបាទនរោត្តមសីហនុព្រះអង្គបានរៀបនិពន្ធផលិតនៅក្នុងភាពយន្តប្រមាណជាង30រឿងដែលភាពយន្តរបស់ព្រះអង្គភាគច្រើនចូលរួមសម្ដែងដោយព្រះអង្គផ្ទាល់ព្រះបាទនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា មជ្ឈស្ត្រីនរោត្តមបុប្ផាទេវីជាបុត្រីនិងព្រះអគ្គមហេសីរបស់ព្រះអង្គព្រះមហាក្សត្រីព្រះរាជមាតានរោត្តមមុនីនាថសីហនុក្រៅពីនោះ
ក៏មានការចូលរួមសម្ដែងពីតារាភាពយន្តជើងចាស់នៅក្នុងសម័យរបស់ព្រះអង្គផងដែរភាពយន្តដ៏ចំណាស់របស់ព្រះអង្គក្រោមចំណងជើងថាអប្សរាបានផលិតឡើងនៅឆ្នាំ1566ភាពយន្តនេះមានរយៈពេល150នាទីចូលរួមសម្ដែងដោយព្រះនាងបុប្ផាទេវីតារាសម្ដែងសាក់ស៊ីស្បោងនិងសាររាជវង្សជាច្រើនអង្គទៀតភាពយន្តអូប្រសួរអង្គរផលិតនៅឆ្នាំ1568ភាពយន្តនេះជាព្រះរាជនិពន្ធដឹកនាំនិងចូលរួមសម្ដែងដោយសម្ដេចព្រះបាទនរោត្តមសីហនុនិងព្រះមហាក្សត្រីព្រះរាជមនាជាតិខ្មែរនរោត្តមមុនីនាថសីហនុមានរយៈពេលបញ្ចាំង110នាទីភាពយន្តនេះចំណាយថវិកាផលិតអស់ប្រមាណ 20,000 ដុល្លារអាមេរិកទរទស្សនកជនជាទីគោរពនៅក្នុងឱកាសនេះព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាជាអង្គម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះរាជមេដាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានយាងមកដល់ព្រះបរមមមែនដើម្បីយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់នៅក្នុងព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះករុណាព្រះមហាព្រះក្សត្រព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរនៅក្នុងឱកាសនេះព្រះវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទាំងទ្វេត្រូវបានទទួលថ្វាយនៅព្រះវន្តនកិច្ចពីកងកិត្តិយសត្រៃតបក៏ដូចជាទទួលនៃការថ្វាយវន្តនកិច្ចស្វាគមន៍ពីសំណាក់ឯកឧត្តមលោកជំទាវអស់លោកលោកស្រីជាភ្ញៀវជាតិនិងអន្តរជាតិយ៉ាងច្រើនកុះករដែលបានយាងនិងអញ្ជើញមកចូលរួមនៅក្នុងឱកាសដ៏ប្រពៃថ្លៃថ្លានៃការប្រពៃពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះករុណាព្រះមហាព្រះក្សត្រព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងជាខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនបាទនៅក្នុងគណៈពេលនេះព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកំពុងតែវឌ្ឍនកិច្ចនិងក្រៅសង្គមព្រះបរមសពព្រះករុណាព្រះបាទសម្តេចព្រះមហាវិសន្តព្រះបរមរតនកោដ្ឋជាគ្រាចុងក្រោយផងដែរនៅក្នុងគណៈពេលដែលបងប្អូនប្រជាពលរដ្ឋទូទាំងព្រះរាជាណាចក្រកម្ពុជាបានទស្សនានៅកម្មវិធីដោះពិសិដ្ឋនេះក្រុមការងាររបស់យើងនឹងធ្វើការបង្ហាញជូនអំពីស្នាប្រហោះនិងប្រសកម្មភាពយ៉ាងច្រើនដល់កម្មវិធីរបស់យើងបានស្រាវជ្រាវនិងផ្ដល់ជូនដល់បងប្អូនប្រជាពលរដ្ឋបានជ្រាបអំពីអ្វីដែលកើតឡើងហើយថាហេតុអ្វីបានប្រកាសណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋមានឈ្មោះបោះសម្លេងនៅល្បីខ្ទរខ្ទារនៅក្នុងឆាកជាតិជាពិសេសនោះនៅក្នុងឆាកអន្តរជាតិផងដែរដែលធ្វើឲ្យបណ្ដាប្រទេសទាំងនោះកោតស្ញប់ស្ញែងពីព្រះសកម្មភាពដ៏ថ្កើងថ្កានរបស់ព្រះករុណាព្រះបរមរតនកោដ្ឋយើងខ្ញុំក៏សូមអនុញ្ញាតជម្រាបជូនបន្តដែលតកតងទៅនឹងខ្សែភាពយន្តដែលចាត់ទុកថាព្រះករុណាព្រះមហាវរក្សត្រព្រះបរមរតនកោដ្ឋគឺជាព្រះបិតាសិល្បៈវប្បធម៌ជាតិខ្មែរភាពយន្តមួយមានចំណងជើងថា Twist Line ផលិតនៅក្នុងឆ្នាំ1969ភាពយន្តនេះនិពន្ធអ្នកដឹកនាំការសម្ដែងដោយសម្ដេចព្រះបាទនរោត្តមសីហនុផ្ទាល់មានរយៈពេលបញ្ចាំងគឺ75នាទី Twist Line ប្រើប្រាស់ជាភាសាខ្មែរនិងបារាំងនិងចូលរួមសម្ដែងដោយព្រះមហាវរក្សត្រសម្ដេចព្រះបាទនរោត្តមសីហនុនិងសម្ដេចព្រះមហាក្សត្រីព្រះរាជមេដានរោត្តមមុនីសីហនុភាពយន្តនេះថតនៅទឹកដីអង្គរខេត្តសៀមរាបនិងក្រុងព្រះសីហនុភាពយន្ត La Show de Vie ផលិតនៅក្នុងឆ្នាំ1969ជាភាពយន្តកំប្លែងដែលនិពន្ធនិងដឹកនាំដោយសម្ដេចតាមានរយៈពេល66នាទី
ភាពយន្តនេះថតនៅក្នុងក្រុងភ្នំពេញទស្សនកជនជាទីគោរពនៅក្នុងឱកាសនេះវត្តមានលោកជំទាវយិងលាក់ស៊ីនវត្រានាយករដ្ឋមន្ត្រីនៃរាជធានីថៃក៏បានអញ្ជើញមកក្នុងទីវាលប្រមេនដើម្បីចូលរួមនៅក្នុងឱកាសនៃការប្រពៃពិធីថ្វាយព្រះនាមព្រះករណាព្រះមហាវិស័ទព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋនៃយើងផងដែររដ្ឋសកលទីព្រមទាំងសម្ដេចព្រះរាជាគណៈមន្ត្រីសង្ឃទាំងអស់ស្ដេចយាងនិងនិមន្តស្វាគមន៍ជានៅប្រសាទតប្រាថ្នាវិធម្មបង្កលសូមស្ដេចយាងនិងនិមន្តអរិយសច្ចាសង្ឃាNirata, Padana, Nirata, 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 Padana,
ังจานปะกามะสัยละวาดาสนเณนสัมปันโนกามเมสุวินัยยะเกตังเจตุกะปะสัยยังปุณะเรไตเตวัตสังขารอปาทวยะตังวินโนอปายะตวานิโรจันติเตสังวะปะสัมมาสุขังวัฏยังกายโยปะทวังอติเสสติจตตอะเปตะวิญญาณโนนิรัตถังวะกะลังกาลังวิไลกัณสัพพะโรโกวินาสตุมะเตภวะควันตรายโยสุภีติขายุโกภวะภิวาทนะสีเลสนิจังวัฏฏะปัจจายโนจัตตารธัมมาวัฏฏันติอายุวันโนរួចមក
ព្រះករណាជាអង្គម្ចាស់ជីវិតត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះរាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពរិទ្ធិរតីយាងប្រគេនព្រះរាជទ្រព្យនិងទេយ្យទានប្រគេនថ្វាយចំពោះសម្តេចព្រះអគ្គមហាសង្ឃរាជទាំងពីរគណៈនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមឧទ្ទិសថ្វាយនៅមហាព្រះកុសលដ៏គង់គង់ដែលកើតឡើងពីព្រះរាជសទ្ធាដ៏ជ្រះថ្លានៃអង្គព្រះមហាក្សត្រីនិងព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏គង់គង់បំផុតក្នុងព្រះពិធីដ៏ឧត្តមឧត្តមនេះថ្វាយដួងព្រះមាណខន្ធព្រះករណាព្រះរាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏គង់គង់បំផុតព្រះអង្គបានយាងសោយព្រះទីមង្គលទៅកាន់ប្រលោកឯនីហើយនោះសូមព្រះមាណខន្ធព្រះអង្គបានយាងគង់ប្រថាប់សោយសុខក្នុងព្រះសុគតិភពប្រកបដោយសម្បត្តិសួគ៌និងសម្បត្តិព្រះនិព្វានជាឋានបរមសុខដ៏គង់គង់បំផុតម្យ៉ាងវិញទៀតដោយអំណាចនៃព្រះមហាករណាធិគុណដ៏ធ្ងន់បំផុតចំពោះជាតិនិងប្រជារាស្ត្រកម្ពុជាព្រមទាំងព្រះគុណបុណ្យព្រះដ៏ជាបារមីដ៏គង់គង់របស់ព្រះករណាព្រះរាជបិតាជាតិខ្មែរជាទីសក្ការៈដ៏គង់គង់បំផុតសូមព្រះអង្គប្រោសព្រះជាទាននៃការជួយទ្រទ្រង់រក្សាព្រះរាជាណាចក្រកម្ពុជានិងជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គសូមបានប្រកបតែនឹងសេចក្តីសុខសុភមង្គលត្រជាក់ត្រជុំចម្រុងចម្រើនជាដរាបតរៀងទៅ